ពន្នរំរងវេសំឡោតថ្លៃក្លាហើយមានចៃចោខ្សែពេជ្រលោកាដល់ជន់ជ្រះក្លាដល់តែមានមានចិត្តណាហាគុំបូជាចំពោះព្រះធម៌ដល់កល្យាចាំមើលពេលថាណាហាសូមតាមសាសនាចំបានចិត្តឲ្យចំយើងតាមរាជាមកទៀតមិនមានកំហុសណាគាត់ជាកងរួមរស់សាមគ្គីភាពទៅមុខយើងនឹងបានសង្ឃសន្តានឡើងព្រះប្រសិនកាន់ព្រះសច្ចរិទ្ធក៏ទៅកាន់បានមកទៀតជាទីផនតំបានសុខសន្តានជាតិយើងនឹងបានសុខថាជាតិយើងនឹងបានសុខថាI'm not going to do that.
Namo Tassa